ហើយវាឆ្លងទៅតាមគេហៅថាទឹកលំអិលហើយទឹកតាមប្រព័ន្ធដកដង្ហើមបាទហើយវាឆ្លងទៅតាមការប៉ះទង្គិចរួមភេទអីទាំងអស់ហ្នឹងឯងបាទវាទៅវាល្អពីជំងឺហ្នឹងគេថាវាទៅឯងជំងឺវិញជាខ្លួនឯងវិញអញ្ចឹងណាបាទក្នុងរយៈពេលពលានាមួយវានឹងបាត់ឯងវិញអត់ត្រូវការព្យាបាលទេយើងត្រូវការព្យាបាលសម្រាប់តែការព្យាបាលគឺពីរដងបាទពីរវត្តសាំងដែលគេយកប្រើសម្រាប់ប្រើស្មលផុសអញ្ចឹងមើលទៅសួងគេបើថាមានធំដុំអីឆ្លងអីគេ